នារីគ្រប់រូបពិតជាបានយល់នៅអារម្មណ៍មួយនេះច្បាស់ជាក់ជាមិនខានមានដើមដៃធំពិតជាពិបាកក្នុងការស្លៀកពាក់ខ្លាំងណាស់ព្រោះគ្មានទំនុកចិត្តលើខ្លួនឯងដូច្នេះនៅក្នុងវីដេអូនេះ Channel យើងខ្ញុំសូមចែករំលែកនៅក្បាច់ហាត់ប្រាណចំនួន5របៀបដែលជួយឲ្យដើមដៃរបស់អ្នកទៅជាតូចស្រឡូននិងតឹងណែនដើម្បីសាងទំនុកចិត្តឡើងវិញលើសពីនេះក្បាច់ហាត់ប្រាណទាំងនេះមិនតម្រូវឲ្យអ្នកចំណាយពេលវេលាយូរឡើយគឺត្រឹមតែ10នាទីក្នុងមួយថ្ងៃតែប៉ុណ្ណោះវានឹងអាចចាប់ផ្ដើមឃើញនូវប្រសិទ្ធភាពរបស់វាបន្តិចម្ដងបន្តិចម្ដងឥឡូវនេះថាតើក្បាច់ហាត់ប្រាណទាំង5ដ៏សាមញ្ញនេះមានអ្វីខ្លះទៅឥឡូវនេះដើម្បីជ្រាបកាន់តែច្បាស់នោះសូមនាំអារម្មណ៍ប្រិយមិត្តទាំងអស់គ្នាទៅតាមដានជាមួយនឹងយើងខ្ញុំដូចតទៅទី1ក្បាច់កម្ដៅសាច់ដុំមុននឹងអ្នកហាត់ប្រាណក្បាច់ដតីទៀតពីដំបូងអ្នកត្រូវកម្ដៅសាច់ដុំជាមុនសិនជៀសវាងជួបប្រទះនៅបញ្ហាស្ពឹកសាច់ដុំស្របពេលដែលអ្នកកំពុងហាត់ប្រាណជាដំបូងអ្នកត្រូវបោះដៃឆ្វេងទៅខាងក្រោយខ្នងរួចបោះដៃស្ដាំរំលងស្មាទៅខាងក្រោយរួចចាប់ចុងម្រាមដៃទាំងពីរចូលគ្នាដោយរូបភាពដែលយើងបានបង្ហាញនេះអ្នកអាចទុកវាឲ្យជាប់ប្រមាណជា30វិនាទីរួចចាំបដូរទៅម្ខាងទៀតទី2ក្បាច់បើកបិទដៃចូលអ្នកទាំងអស់គ្នាលើកដៃទាំងពីររបស់អ្នកឡើងលើរួចបត់កែងដៃប្រមាណ90ដឺក្រេបន្ទាប់មកផ្ដុំកែងដៃទាំងពីរចូលគ្នារួចបើកវាចេញមកក្រៅវិញហើយបិទវាទៅវិញអ្នកបន្តធ្វើចលនាបែបនេះចុះឡើងប្រមាណជាង30ដងបន្ទាប់មកសម្រាក់20វិនាទីរួចធ្វើ60ដងបន្ថែមទៀតទី3ក្បាច់ពន្លាតដៃនិងឆ្អឹងខ្នងជាដំបូងអ្នកយកដៃស្ដាំរបស់អ្នកបោះទៅខាងក្រោយប៉ះផ្នែកខាងក្រោយនៃករួចយកដៃឆ្វេងបោះមកចំហៀងខ្លួនហើយបដូរចុះឡើងទាំងសងខាងប្រមាណជា30វិនាទីរួចធ្វើវាចុះឡើងចំនួន3ដងសរុបទាំងអស់មានរយៈពេល90វិនាទីទី4ក្បាច់សង្កត់ដៃក្បាច់នេះមានភាពងាយស្រួលមែនទែនគឺអ្នកគ្រាន់តែបោះដៃស្ដាំទៅចំហៀងខ្លួនខាងឆ្វេងរបស់អ្នកហើយយកដៃឆ្វេងគៀបសង្កត់ពីក្រោមហើយទប់វាឲ្យជាប់ប្រមាណ30វិនាទីបន្ទាប់មកអ្នកអាចបដូរទៅមួយចំហៀងទៀតដោយអនុវត្តក្បាច់ដដែលដូចទៅនឹងរូបភាពដែលយើងបានបង្ហាញស្រាប់ធ្វើក្បាច់នេះចុះឡើងឲ្យបាន3ដងសរុបទៅគឺ90វិនាទីទី5ក្បាច់ពន្លាសាច់ដុំជាធម្មតាក្រោយធ្វើការហាត់ប្រាណប៉ុន្មានក្បាច់ខាងលើនេះរួចហើយច្បាស់ណាស់អ្នកអាចនឹងមានអារម្មណ៍ថាតឹងណែននិងចុកចាប់ផ្នែកដើមដៃនិងស្មាជាដើមដូច្នេះអ្នកអាចអនុវត្តក្បាច់ចុងក្រោយនេះដែលជាក្បាច់ពន្លាសាច់ដុំមកវិញបំបាត់ការហើមឬឈឺចាប់នៃសាច់ដុំរបស់អ្នកដោយគ្រាន់តែបោះដៃឆ្វេងរំលងស្មាទៅប៉ះផ្នែកខាងលើនៃខ្នងរួចដៃស្ដាំចាប់សង្កត់ពីលើហើយទប់វាឲ្យជាប់ពី30ទៅ60វិនាទីបន្ទាប់មកបដូរទៅដៃម្ខាងទៀតជាការស្រេច។បាទនេះគឺជាក្បួនហាត់ប្រាណទាំង5របៀបដែលនារីគូតាចេះទាំងអស់គ្នាប្រសិនបើជាចង់បានដើមដៃតូចនិងស្រឡូនល្អ។